បាទសួស្តីបងប្អូនដែលចូលចិត្តកដៅអាំងទាំងអស់គ្នាហើយក៏សូមអធិស្ឋានបងប្អូនដែលមិនប្រសាសាច់កដៅហើយកដៅថ្ងៃនេះគឺយើងមាន2គីឡូដែរមើលទៅរសជាតិពិតជាអែមមែនទែនដោយសារខែនេះខែប្រាំងហើយវាខ្លាញ់អឺសម្រាប់កដៅនេះយើងកំងពីបងប្អូនដែលគាត់ទៅរកនៅក្នុងព្រៃណាបងប្អូនតាមស្រែតាមអីតាមអូណា2គីឡូហើយអាណិតគាត់មែនទែនតម្រុំបាន2គីឡូហ្នឹងបងប្អូនណាគ្នាគាត់2នាក់រហូតដល់ម៉ោង4ព្រឹកហើយតម្លៃវិញគឺអត់សូវថ្លៃទេបងប្អូនគឺពិបាកមែនទែននៅក្នុងការដើរតាមព្រៃតាមអីនៅខេត្តនេះគឺសវលមែនទែនគឺពោះបងប្អូនគាត់ថាបន់មិនឲ្យថាកុំឲ្យជួបពោះអីព្រោះសបូលច្រើនតែពោះវែកបងប្អូនសិតតែពោះសាហាវសាហាវកាចកាចហើយក្នុងខែនេះកន្លែងណាមានទឹកកន្លែងហ្នឹងមានកដៅហើយបងប្អូនខ្លះតែក៏និយាយថាបើសិនជាមានកដៅអត់ពោះមានពោះអត់កដៅបងប្អូនកុំយល់ច្រឡំណាតាមពិតហ្នឹងដបោកខ្លះគឺវាមានទាំងពោះមានទាំងកដៅដោយសារតែរុនរបស់វាផ្សេងគ្នាបើសិនពីជួបគឺវាស៊ីហើយបងប្អូនអញ្ចឹងកុំយល់ច្រឡំថាកដៅមានកដៅអត់មានពោះអត់បានទេចូលស្រួលបួលចូលដាក់ទៅភ្លេចមើលឡៃសឡឹងមើលកដៅត្រូវរបស់វាហើយបាទហើយម៉ោង4ព្រឹកបានរត់តែ2គីឡូទេមិនងាយទេបងខែនេះវាវាអត់សូវមានហើយក៏អត់សូវមានធំដែរប៉ុន្តែទូចទូចមានប៉ុន្តែសម្រាប់ខ្លាញ់វិញអេហ្មងបងប្អូនធានា100%អាងទៅវាស្រក់ខ្លាញ់ឈឺឈឺហើយមួយទៀតទឹកដៃនេះមិត្តភក្តិគេចង់ហូបណាបងប្អូនយើងយកឲ្យគាត់2គីឡូហើយការប្រឡាក់របស់គាត់ឆ្ងាញ់មែនតើគឺយើងប្រឡាក់អត់ប្រើរសជាតិដិតពេកទេព្រោះយើងត្រូវការធ្វើទឹកជ្រលក់អ្វីដែលសំខាន់យើងជ្រលក់ជាមួយនឹងទឹកត្រី7ទុំបងប្អូនណាទឹកត្រី7ទុំហើយការអាំងយើងត្រូវការធ្វើធ្នើយខ្ពស់បន្តិចយើងអត់មានអីទេអានេះនៅចកាទេបងប្អូនណាយើងអាំងនៅចកាទេហើយយើងធ្វើធ្នើយខ្ពស់ឲ្យដាក់ភ្លើងសំល្មមហើយការអាំងគឺយើងប្រែឲ្យញឹកបន្តិចហើយយើងអាំងកដៅតម្រាំឆ្អឹងរៀងតូចតូចដែរ4 1គីឡូបងប្អូនកដៅនេះណាហើយយើងអាំងរយៈពេលត្រឹមតែជា40នាទីអញ្ចឹងយើងប្រែ3ដង4ដងអញ្ចឹងទៅណាហើយខ្ញុំឆ្លៀតពេលទៅធ្វើទឹកជ្រលក់យើងធ្វើទឹកជ្រលក់ឲ្យច្រើនទីសម្រាប់7ទុំយើងដាក់យើងប្រៃឡែមឡែមតិចបើសិនជាមានជាជ្រក់មានជាស្ពៃបងប្អូនមានស្ពៃជ្រលក់មានបន្លែផ្ទាប់ទៅឆ្ងាញ់ណាស់បងប្អូនហើយសូវជាមួយនឹងអាតិចតិចអញ្ចឹងក៏យើងមានអាតិចតិចក្នុងនឹងដែរដល់ពេលទៅស្អិនណាណាយើងហូបបាយផងអីផងហើយគាត់ឃ្លានយូរយើងតម្រាំដល់បានទៅជួបគាត់នឹងគឺយូរមែនទែនបងប្អូនមើលខ្លាញ់ស្រក់ហ្នឹងអេមណាស់បងប្អូនអរសជាតិអារឿងប្រឡាក់យើងប្រឡាក់ថារយៈពេលប្រហែលជាប្រហែលជា5នាទីបងប្អូនកុំទុកឲ្យវាចូលជាតិខ្លាំងពេកកុំឲ្យវាដិតសាច់ក្នុងណាឲ្យវាជាប់ស្បែកសើសើបន្តិចមើលយើងចាប់ដើមប្រែមកអេមែនទេឃើញហ្នឹងទៅរសជាតិជាប់មាត់តែហ្មងយើងប្រែមកនេះយើងយើងអាងប្រហែលជា4នាទីយើងចាប់ដើមប្រែប្រែអញ្ចឹងណាយើងអាសាប្រែបន្តិចកុំឲ្យវាខ្លោចតែខ្លោចអត់ឆ្ងាញ់ហើយភ្លើងយើងកុំឲ្យដាក់វាខ្លាំងទេយើងបន្ថយវាមកសំល្មមបានណាហើយអូភ្លេចនឹកឃើញបើសិនជាបងប្អូនចូលចិត្តវីដេអូនេះបងប្អូនណាកុំភ្លេចជួយ Subscribe នៅ Channel ថ្មីកូន Channel ទូចមួយផងណាបងប្អូនអញ្ចឹងអឺសម្រាប់បងប្អូនដែលចូលចិត្តកដោណាខែនេះយើងកំងគេមកអត់ខុសបំណងទេចេញរកខ្លួនឯងបានខ្ញុំក៏ដាក់អន្ទាក់ដែរប៉ុន្តែដាក់អន្ទាក់បានតិចមែនទែនសម្រាប់ខែនេះព្រោះអីអឺគេរកដូចគ្នាដែរអញ្ចឹងយើងដាក់អន្ទាក់ខ្លះឃើញរុនឃើញអីទៅប៉ុន្តែគេបាញ់ឲ្យបាត់ហើយបើសិនគេដើរឆ្លោះអញ្ចេះបងប្អូនគេប្រើចាពីអញ្ចឹងណាតែគេដើរឆ្លោះចេះគឺយើងដើរបានរហូតហើយសម្រាប់កដៅពាក្យច្រើនគឺវាចេញនៅរៀបភ្លឺហើយនឹងពេលពេលប្រលប់ប្រលប់ណាបងប្អូនអញ្ចឹងវាចេញដល់ថ្មហ្នឹងសបោច្រើនហើយសម្រាប់ដល់ការឆ្លោះហ្នឹងគឺគាត់ថាឆ្លោះឆ្ងាយដើរទៅវិញទៅមកហ្នឹងចុងប្រហែលជា6 7គីឡូហើយអញ្ចឹងសរសើរគាត់ដោយសារគាត់ទទួលបញ្ញាយើងថារកឲ្យយើងណាមកយប់ហ្នឹងគាត់ថារកគ្នា2 3នាក់ប៉ុន្តែបានតែ2នាក់ទៅអញ្ចឹងក៏ប្រឹងរកទៅមិនឲ្យបាន2គីឡូព្រោះយើងកំងគាត់ចាប់ពី2គីឡូឡើងទៅចាំគាត់ដើរទល់ព្រឹកប្រហែលទៅតែពេលទៅយកគាត់ពេលព្រឹកហ្នឹងគាត់ថាទៅរករៀបដេកឲ្យអស់ងុយមែនទេហើយប៉ុន្តែធ្វើម៉េចបើគាត់ទទួលយើងហើយគាត់រកឲ្យបានឲ្យយើងហើយក៏អរគុណគាត់មែនទែនក៏ហត់មែនទែនហើយតម្លៃគឺអត់សមនឹងកម្លាំងទេគឺរហត់មែនទែនបើដូចខែវស្សាណាខែខែ1អី